ពិតជាអាចារ្យៈខ្លាំងមែនទែនបាទកីឡាករលីយ៉ានមេស៊ីកាលពីយប់មិញនេះគាត់ស៊ុតបាល់ free kick កាច់មុំអស់ចង្កេះអ្នកចាំទីតែម្ដងហើយជួយឲ្យក្រុមបារីសសាំងហ្សឺម៉ង់បាទវាយបកយកឈ្នះទៅលើក្រុមលីលក្នុងលទ្ធផល4ទល់នឹង3នៅចុងម៉ោងតែម្ដងកាលពីយប់ថ្ងៃអាទិត្យត្រូវនឹងថ្ងៃទី19ខែកុម្ភៈឆ្នាំ2023កាលពីយប់មិញនេះក្រុមម្ចាស់ផ្ទះបារីសសាំងហ្សឺម៉ង់បានបើកទ្វារកីឡាឋាន파리 De France របស់ខ្លួនទៅទូរស័ព្ទក្រុមភ្ញៀវគឺបារីលនៅក្នុងការប្រកួតសប្តាហ៍ទី24នៃក្របខ័ណ្ឌលីកអងជាការបិទខ្លាំងណាស់ នៅក្នុងការប្រគួតនោះយើងឃើញថាមានភាពស្វត់ស្វាងមែនតែនបាទទាំងភ្នាក់ងារខាងម្ចាស់ផ្ទះក៏ដូចជាភ្នាក់ងារខាងក្រុមភ្ញៀវមែនតែនទៅស្ទើរតែគិតថាក្រុមលីលនឹងអាចយកឈ្នះទៅលើក្រុមប៉ារីសសង់ហ្សេម៉ង់ទៅហើយប៉ុន្តែបាទជាចុងក្រោយគឺក្រុមប៉ារីសសង់ហ្សេម៉ង់ អាចវាយបកយកឈ្នះវិញនៅក្នុងលទ្ធផល4ទល់នឹង3ចំណែកឯកីឡាករលីអណែលមេស៊ីវិញនៅក្នុងការប្រកួតការពីយុម៉ាញបើសិនគឺមិនមានបាល់ហ្វ្រីគីនោះទេគឺគាត់ហាក់ដូចជាធ្វើមិនបានល្អតរតែសោះទាំងការបញ្ជូនបាល់បាទទាំងការទៅរកកន្លែងស្លាដើម្បីទទួលបាល់ក៏មិនមានដែរគឺអត់មានបាល់លេងតែម្ដងក្នុងនោះ3គ្រាប់របស់ក្រុមភ្នៀវបាទគឺលីលរកបានដោយកីឡាករបាបាហ្វតមកគ្រាប់ហើយមកគ្រាប់ទៀតគឺរកបានដោយកីឡាករបាជូណាតាន់ដាវីតជាបាល់សុដ11ម៉ែត្រហើយមួយគ្រាប់ចុង រੌបបាន3គ្រាប់ចំណែកឯ4គ្រាប់របស់ក្រុមបារីសសានជីម៉ាន់គឺរੌបបានដោយអឹមអឹមអឹមតែម្ដងដោយកីឡាករខីលៀនអឹមបាបេរੌបបានចំនួន2គ្រាប់ម្នាក់ឯងបាទណេម៉ាជអររੌបបាន1គ្រាប់និងកីឡាករលីអនមេស៊ីរੌបបាន1គ្រាប់ផងដែរគឺជាការសុតបាល់ហ្វ្រីគិតដកអោះចាពីលើដំបូលទូគូបញ្ជាក់ផងដែរថាសម្រាប់ក្រុមបារីសសានជីម៉ាន់បាទបច្ចុប្បន្ននេះគឺគេនៅតែឈរនៅលេខរៀងទី1ដដែលនៅក្នុងតារាងបាទលីកអងដោយឆ្លងកាត់ចំនួន24ប្រកួតពួកគេឈ្នះ18ស្ នៅក្នុងដៃចំណែកឯក្រុមលីលវិញបាទពួកគេគឺស្ថិតនៅរៀងទី6នៃតារាងលីកអងដោយឆ្លងកាត់24ប្រកួតពួកគេឈ្នះ12បាទស្មើ5និងចាញ់7ដោយមាន41ពិន្ទុនៅក្នុងដៃសម្រាប់បងប្អូនដែលចង់ចូលឈ្មោះជាមួយនឹង FIFA 212តាខ្ញុំបាទ admin គុនបាល់អាស៊ីបាទអាចធ្វើការទិញអនឡាញមក Telegram របស់ខ្ញុំបាទបានដែលដាក់នៅ description អរគុណបាទជម្រាបលា